អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបទជាមានគំនិតច្នៃប្រឌិតមែនយកស្លឹកចេកមកច្នៃជាសម្លៀកបំពាក់ក្រុមរូបភាពនំអន្សមខ្មែរចាបទជាស្រស់ស្អាតមែនទែនឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នានេះជំនាញថតរូបមួយរូបបានបង្កើតភាពច្នៃប្រឌិតធ្វើឲ្យមហាជនភ្ញាក់ផ្អើលទៅនឹងគំនិតប្លែកៗ ដោយបានយកនារីស្រស់ស្អាតម្នាក់មកវិញជានំអន្សមជ្រូងធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងស្របពេលពិធីបុណ្យកាន់បិណ្ឌកំពុងមានវត្តមាននៅក្នុងប្រទេសកម្ពុជាលោកគឹមហៃដែលជាជាងថតរូបម្នាក់បានប្រាប់ថាលោកមានគំនិតច្នៃប្រឌិតយកស្លឹកចេកមកច្នៃជារូបនារីនំអន្សមជ្រូកខ្មែរ នេះឡើងដើម្បីបង្ហាញមហាជនជាច្រើនងាកមកចាប់អារម្មណ៍នំអន្សមជ្រូកខ្មែរនៅខេត្តភ្ជំបិណ្ឌដែលជានំប្រពៃណីខ្មែរតាំងពីបុរាណមកម្យ៉ាងវិញទៀតលោកចង់ឲ្យកូនខ្មែរទាំងអស់រៀនវិញនំអន្សមខ្មែរដើម្បីលើកស្ទួយនំអន្សមខ្មែរកុំឲ្យសាបសូន្យលោកគឹមហៃបានបន្តទៀតថាចំពោះការស្លៀកពាក់ការថតបែបនេះគឺលោកជាអ្នកតុបតែងរចនាម៉ូដឡើងដោយផ្ទាល់ ដែលសម្ដែងដោយកញ្ញាម៉ាយ៉ាដែលជាតារាសម្ដែងមួយរូបនៅក្នុងវិស័យសិល្បៈគួរឲ្យដឹងផងដែរថាការបង្ហោះរូបភាពដ៏គួរឲ្យទាក់ទាញប៉ុន្មានសន្លឹងពីកញ្ញាម៉ាយ៉ានារីដ៏ស្រស់ស្អាតម្នាក់ធ្វើការតុបតែងខ្លួនដោយប្រើប្រាស់ស្លឹកចេករហូតដល់ថ្នាក់ធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍និងកោតសរសើរយ៉ាងខ្លាំងចំពោះការច្នៃប្រឌិតដ៏ប្លែកភ្នែកមួយនេះ ដោយនៅក្នុងនោះ Facebook មានឈ្មោះគឹមហៃបានសរសេរថាពិធីបុណ្យភ្ជុំបិណ្ឌជាប្រពៃណីខ្មែរមួយដែលតែងតែធ្វើឡើងជារៀងរាល់ឆ្នាំហើយពិធីបុណ្យមួយនេះអ្វីដែលមិនអាចបំភ្លេចបានគឺការវេចនំអន្សមកំភ្លេចរៀនវេចនំអន្សមខ្មែរយើងទាំងអស់គ្នាណាកែច្នៃឈុនចេញពីស្លឹកចេកអង្ករដំណើមផ្លែម្រេច នឹងក្របសណ្ដែកខៀវជាមួយនឹងសាច់ជ្រូកហើយនឹងដើមព្រៀលចាមួយឈុតនេះពិតជាមានការច្នៃប្រឌិតខ្ពស់មែនទែនគ្រាន់តែយើងក្រឡេកឃើញភ្លាមប្រាកដជានឹកទៅដល់នំអន្សមជ្រូកខ្មែរដែលពិធីបុណ្យភ្ជុំបិណ្ឌគឺមិនអាចបំភ្លេចបាននោះទេនឹងនំអន្សមការតុបតែងឈុតនេះឡើងគឺដើម្បីឲ្យបងប្អូនខ្មែរយើងគ្រប់រូប គួរតែរៀនវិញនំអន្សមខ្មែរកុំឲ្យចាស់ចាស់ជំនាន់មុនពេលដែលគាត់បាត់បង់ទៅអ្នកជំនាន់ក្រោយមិនចេះចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា